សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅទីបំផុតដឹងការពិតហើយរឿងព័ត៌មានដែលចោះថាម៉ារីអូបានស្លាប់ក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍តាមពិតទៅគឺចាតើតាមពិតទៅគឺជាអ្វីនោះយើងតាមដានព័ត៌មាននេះទាំងអស់គ្នាប្រទេសថៃប្រិយមិត្តបានដឹងរួចហើយថាមានព័ត៌មានគួរឲ្យចាប់អារម្មណ៍នឹងភ្នាក់ផ្អើលមួយបានកើតឡើងដោយគេបាននិយាយថាតារាសម្ដែងដ៏ល្បីប្រចាំប្រទេសថៃគឺលោក Mario Marer បានស្លាប់ក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយខណៈពេលលោកកំពុងធ្វើដំណើរទៅសម្ដែងនៅខេត្តឈៀងរៃកាលពីថ្ងៃទី23ខែធ្នូឆ្នាំ2019កន្លងទៅនេះដោយមានការភ្ញាក់ផ្អើលបង្កឲ្យបងប្អូនប្រជាពលរដ្ឋថៃនិងអ្នកគាំទ្រមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងយ៉ាងណាមិញជុំវិញព័ត៌មាននោះបើតាមសារព័ត៌មានច្បាស់ការមួយរបស់ថៃមានឈ្មោះថាGossip Star បានចុះផ្សាយដឹងថានោះគឺជាព័ត៌មានមិនពិតឡើយបើយោងតាមសម្ដីអ្នកគ្រប់គ្រងតារាសម្ដែងលោក Mario ផ្ទាល់តាមរយៈការចុះផ្សាយពីគេហទំព័រខាងលើថាពួកគេបានឃើញព័ត៌មានចចាមអារាមនោះហើយប៉ុន្តែមិនបានភ័យស្លន់ស្លោឬតក់ស្លុតអ្វីទាំងអស់ដោយសារតែពួកគេបានដឹងថាព័ត៌មាននោះគឺខ្លាំងខ្លាយនិងមិនពិនហើយជារៀងរាល់ឆ្នាំតែងតែកើតមានព័ត៌មានបែបនេះបែបនោះឡើងជារឿយៗចំពោះតារាប្រុសរូបនេះអ្នកគ្រប់គ្រងតារាសម្ដែងលោក Mario ដដែលក៏បានបញ្ជាក់ដែរថាគេមិនបានខឹងសម្បាទៅអ្នកព័ត៌មាននោះឡើយហើយពេលនេះតារាសម្ដែង Mario ក៏កំពុងបំពេញការងារជាធម្មតាមិនមានបញ្ហាអ្វីនោះទេដូចនេះសូមកុំមានការយល់ច្រឡំតាមតែសារព័ត៌មានចចាមអារាមនោះឡើយចាគឺការពិតលោក Mario គឺគាត់មិនបានជួបគ្រោះថ្នាក់ចរាចរណ៍ដោយពាក្យព័ត៌មានចចាមអារាមបានចុះផ្សាយនោះទេនេះគ្រាន់តែជាព័ត៌មានคล้ายๆដែលមានមនុស្សមួយចំនួនតូចបានធ្វើវាឡើងហើយក៏បានសារតតគ្នាដោយមានការផិតភ័យក៏ដូចជាតក់ស្លុតជាខ្លាំងចំពោះអ្នកដែលគ្រប់គ្រងលោកហើយតាមរយៈអ្នកគ្រប់គ្រងលោក Mario Marer នេះផងដែរគាត់បានឲ្យដឹងថាគឺពាក្យចចាមអារាមចេះតែមានជាច្រើនលើកជាច្រើនសារពីនេះពីនោះដែលតាក់ទងជាមួយនឹងលោកដោយជាព័ត៌មាននៃគ្រោះថ្នាក់ចរាចរណ៍នេះជាដើមគឺវាមិនពិតនោះទេចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមគោរពលា